4កើតខ្នាតខែចេះថ្ងៃស្អែកថ្ងៃពេញពេញបោថ្ងៃ15កើតឃើញប្រចាំជាងនៅក្នុងស្រុកខ្មែរនៅស្រុកខ្មែរនិយាយដូចនៅស្រុកខ្មែរសម្រាប់ថ្ងៃនៅស្រុកខ្មែរនៅក្រៅបានយូរទៅនៅនៅខ្មែរយ៉ាងហ្នឹងនេះនៅវត្តពុទ្ធជ័យមង្គលនៅខាងវត្តព្រៃបើវិជ្ជាញាណបើនេះនៅទីនេះដើមឈើច្រើនដើមឈើច្រើនសុបត្រុបពុះពុះនៅស្រុកនេះគេស្លាញ់ដើមឈើគេស្លាញ់ដើមឈើគេភាសាដើមឈើគេអត់ការទៅសុំបីទៅកម្មក៏សុំច្បាប់សុំអីត្រឹមត្រូវដែរមិនចេះតែកាប់តាមទំនើងចិត្តកាប់តាមក្បាលវាលយើងហ្នឹងឈើនៅដីយើងក៏ដែរឈើនៅកន្លែងយើងក៏ដែរតែទៅសុំច្បាប់គេត្រឹមត្រូវបើឲ្យកាប់បានស្រុកនេះគេស្លាញ់គេស្លាញ់ដើមឈើហើយខ្យល់អាកាសល្អស្រុកនេះហ្នឹងវាពេលបក់យើងដកដង្ហើមចូលទៅវាមានអារម្មណ៍ស្រួលហ៎វាត្រជាក់វាធូរវាមិនដូចជានៅតំបន់យើងដែលក្តៅហើយសម្បូរដោយល្អងធូលីកណ្ដាលដកដង្ហើមទៅវាតាំងវាស្អិតស្អិតអេពេលរីត្រីនៅវត្តប្រជ័យមង្គល